ពងព្រះព្រមៀត្រោទៀក្នុងចិត្តនោះអត់អបមាព្រោះតែស្នេហាសីតាប្រមាណប្រងរៀបសមានក៏ត្រាស់គាត់ថាទេវើយវិញរៀបអិនប្រយិតមកបីដាណាខ្លាយពិសេសព្រមទាំងសេនាគ្រប់គ្រប់ប្រាណៀបកាមកាពីជីជាបានមកផងក្រែងគប់បាស្វីមកបាត់បងបំណងតោះយកបាត់ប្រយ័ត្នតែកបុតក្បាលទៅវិញទួលបរិយបញ្ជាត្រាស់ទូเตือนเครื่อง